ទស្សនិកជនទាំងអស់គ្នាបាទឥឡូវគណៈពេលនេះកំពុងតែចូលត្រីមួយបាទកំពុងតែទុះទាយមួយថាច័ន្ទចាស់មួយថាទក់សមុទ្រមួយថាត្រីអឺអឺត្រីកបខ្នោបាទឥឡូវមិនដឹងថាដល់ណាបាទឥឡូវបងប្អូនទុះទាយទាំងអស់គ្នាបាទហើយនៅទឹកដីកោះតាំង ចាំងអូចិនចាស់អបចិនចាស់លឹកបោហ៎ លឹកអត់អេទេ បាទឥឡូវមិនដឹងថាត្រីស្អីបាទ ចិនក្មេងក្មេង អូពូចិនចាស់មែន ជីតើប្រោយ លកបោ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  បយ លកបោលកបោដាច់មាត់អានោះមាត់ផុយហ្នឹងនឿនសូត្រតិចបងលកបោបាទនេះហៅត្រីលកបោបងប្អូនអូមើលប៉ុណ្ណានៃ អឺអាហ្នឹង កប៉ាឡាក់ពណ៌សអូស្អាតណាស់បាទ មកហ្នឹងហ៎ នឹងអាំងជោគតឹងបងប្អូនជោគតឹងឆ្ងាញ់ណាស់លោកអើយនេះ តឹងគូឲ្យចូលផ្ទះហ្នឹង ជោគផ្ទះអូបាទជោគទូកលោកអើយលោក ទូបាក់ហូបទេណា អេមកហ្នឹងធំណាស់ណាបាទបងប្អូនត្រូវការទូកស៊ុយត្រីខាងយើងខ្ញុំមានបាទនេះបាយកោះស្រស់ស្អាត ចប់នេះណាពីខាងមាត់មិនចប់ក្នុងមាត់ បែមកអូនត្រីមានមេត្រី បាទហើយងឿនប៉ាងធំលទ្ធផលស្ទួយមកជប់មកព្រឹកបាទប៉ាងធំមួយអានេះពេញមកធំបឹបមកបាទធំ2លីត្រហើយនៅខាងក្រោមសុទ្ធតែត្រីទក់សមុទ្រអូសបោសបាយបងប្អូនទេតកែដាក់ស៊ីដាក់ស៊ីបាទហើយស្មាត់តែម្នាក់ឯងនេះ ស៊ីទេស៊ីទេ មានអារម្មណ៍មិនដែរបងស្ទួយត្រីបានត្រីច្រើនចឹង លុបไปបងស៊ីទេដល់ពីរបីលើ បងបងស្ទួយត្រីចឹងបានមានអារម្មណ៍មិនដែរបង បាទល្អបងសបាយ ខ្ញុំវាយមិញវាយកប់ដីស្រឡាញ់ហ៎បងដឹងអត់ OK ទៅបាន ខឹងអត់ អត់ខឹង បាទបងប្អូនចង់រៀនស្ទួយត្រីតកែអាចមកតំណតំណងគាត់បានបងលេខសាលេខម៉ាន បាទ069 69 81 10គាត់បាទ បាទ ឥឡូវកំពុងតែជីក បងមានសេវាកម្មអីខ្លះបង បាទមានសេវាកម្មជួលស្ទូចត្រីបាទជួលមកយប់យប់ ជួមយប់ បាទ លើសពីហ្នឹងអត់មានទេបងណា បាទនេះព្រោះពុនគាត់ថាជួលយប់បាទ ចុះបងមានប៉ុនទេ នៅនៅកន្លោះនៅ អូនៅកន្លោះហើយបាទគាត់នៅកន្លោះ ពុនពុនគេថាពុនគេថា បាទកន្លោះតែស៊ីនខ្ញុំអត់ធានាបងប្អូនក៏ឈ្មោះតែកន្លោះទេបាទ បាទកំពុងតែលើមកជីករចិនចាស់ OK បាទ អរគុណបាទ អរគុណអរគុណ បាទជំរាបលា